ឯងនេះមានប្រពន្ធដំរីឲ្យបងដុំធ្វើកុំលអ៊ូមកយយុដុំម្ដងមិនឲ្យលអ៊ូទៀតណាអបងឡានអេអាណាបើកឡានផ្លើផ្លើចឹងបុយណែបើខ្លាចចាំមកវាយមួយស្មើអេជួដែរណែនាងចូលសាលារៀនបើកបោអត់ហ្នឹងឬក៏ចេះបើកតាមគ្នាទេបើកឡានផ្លើផ្លើណែគាត់នេះសំដីក្រោះក្រៀតនិយាយចេញមកដូចគ្មានចាសខំចូលរៀនអត់ហ្នឹងនាងហ្នឹងមិនដែរចូលរៀនបើកឡានរបុកគេនៅមកឡានដាក់គេទេណាអសិលធម៌សុំទោសគេហ៎មិនដបងថាចង់សុំទោសដែរតែដល់ពេលចេញសំដីមកវាអាក្រក់ជាងឆែទៀតយើងខ្ពស់សុំទោសហ៎ហើយណាមួយយើងក៏ផ្លើឡានតិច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 មិនមើលទេធ្លាក់ទឹកឲ្យស្លាចោះបេឡានក៏ស្អាតមនុស្សក៏ស្អាតហើយចុះមិនចរិតក៏មិនស្អាតដូចឡានអញ្ចឹងណាគាត់មកខ្មៅវាល្មិចចង់រករឿងមែនពាក្យចាស់ពោលថាកុំឆ្លោះជាមួយស្រីកុំស្ដីគ្នាឯងជាពិសេសឆ្លោះជាមួយមនុស្សដូចនាងអត់ចង់អាហោសកម្មឲ្យចុះអូយបានឯងបងកុំឆ្លោះមួយគាត់អីណែណែណែនៅភូមិគាត់ផងពីចិត្តគាត់ផ្អើលឆ្កែដេញតបងឡើងឡានកុំឲ្យយើងជួបមុខឯងឯក្រោយតតតតណែណាចង់ជួបមុខនាងបងប្អូនក៏ស្អាតបងក៏ស្អាតតែចរិតអន់ខ្ញុំចង់បានប្អូនគាត់ធ្វើសង្សារដេកសម័យតាកជ្រុកអើយមកលើកង់ណែអូនណាក្តៅខ្លាំងមិនចោះលេងទឹងថ្ងៃឬក៏ពូឯងចោះរាវក្រមកអត់ទេបងឡានគៀហ្នឹងណាឡានគៀស្រួយមែនអូនណាដាក់មកចាប់អីអត់ទេបងមើលទៅយកទៅជាងខូចហើយអូអាអូននេះស្រួយហេយកុំឲ្យទៅជួបលើក្រោយណានាងឲ្យធ្លាក់ទឹកវិញម្ដងមកណាមកណាមកណាអូមិនបានសុទ្ធភកចឹងហ៎អូយសខីសខីដូចឆ្កែធ្លាក់ទឹកអញ្ចឹងកាត់អីបងមិនដឹងស្រីមកពីណាទេបើកឡានគីបងអូយប្រាប់ខ្ញុំភ្លាមមកបងអ្នកណាហ៊ានបើកឡានគីបងហាក់ចាំខ្ញុំទៅជេរវាដល់ផ្ទះបកាយជេរហ៎យីចុបចុបខ្ញុំណាបកាយជេរណាមកភូមិមកគាត់ជេររៀបរៀបដូចកតែអញ្ចឹងតែថ្ងៃគេប្រឹងដាក់កុកគេចាប់ដាក់កុកចឹងអេចាប់ថ្ងៃដាក់កុកនេះក៏ផ្លយពីបាត់អីមុខថ្ងៃវាអាក្រក់ក្មេងខ្លាចប្រាប់ខ្ញុំមកបងអ្នកណាគេហ៊ានគៀបងហ៎បងមិនស្គាល់ដែរបងស្រាក់ខោជិះខ្ញុំបោកហើយអេមិនបាច់ទេបោកខ្លួនឯងវិញចាទៅណាចាចាចាបងឈប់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 ហាល្ងាយទៅស្រែអត់ទៅទៅចាអញ្ចឹងចាំជួបគ្នានៅស្រែណាបងបាយបាយបាទអោះបងថងសាំងថ្ងៃចាំជួបគ្នាណាបាច់ទេអូយមនុស្សអីក៏ស្អាតម្លេះណណែណាបងថងសាំងអូសាំគ្នាតើស្អាតដូចគ្នាហ៎អាក្រក់ដូចគ្នាណែណែហើយមកអើលប់អីផ្ទះយាយម៉ៅហ្នឹងចៅគាត់ស្អាតណាស់ណានេះចៅគាត់ស្អាតហើយក៏ប៉ុន្តែកុំអញ្ញាញ៉ៃប្រយ័ត្នយីម៉ៅស៊ីពវៀនពោះតាំងណានេះយាយរកអីចៅអូរកចៅយាយអូអត់ទេអត់ទេរកគោអូអត់ទេអត់មានរកអីទេយាយស្អីវាចាស់គួរប្រមឹកអស់នេះតោះយាយចុះទៅណែណែណែហ៎ហើយយាយនាងអាប់មែនអីពាក់បន្តានថ្ងៃអ្នកភូមិម៉ាន់អ្នកណាអ្នកណាក៏ថាយីម៉ៅចេះអាប់ដែរហើយចុះនេះឯងធ្លាប់ឃើញអត់អត់ហើយមានកន្លែងណាដែលថាយីម៉ៅនឹងអាប់ពាក់បន្តាខ្មៅ
អញ្ចឹងពួកផ្សារដែកពាក្យបន្តាហ្នឹងសិតតែអាចទាំងអស់អញ្ចឹងណោអ្នកឯងនិយាយអញ្ចឹងដូចមិនជឿមិនជឿមែនហ្នឹងបើមិនជឿយប់នេះម៉ោង 2:10 ទៅលួចមើលផ្ទះគាត់អត់ចង់ខ្ញុំទៅហើយហើយញ៉ាំទៅណាទៅផ្ទះមកយូរហើយឲ្យប្រពន្ធញ៉ាំហើយជាអូយដូចតែគ្នាហ្នឹងបាយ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 ហើយរាល់ថ្ងៃនេះមានប្តីក៏ដូចអត់ប្តីមកតាមគិតគិតទៅចង់លេងក្បាលចោលនឹងអ្នកឯងទេយ៉ាយ៉ាយ៉ាចង់លេងប្តីល្មិចវាក៏តលេងហ្នឹងមួយថ្ងៃមួយថ្ងៃដែលតផឹកអត់មានជួយធ្វើការងារផ្ទះផងអឺបើឡើងសលេងល្មិចខ្ញុំតឡើងអញ្ចឹងម៉េចមានម៉ែកវាលឺច្បាស់ដូចសារ៉ោនសោនតបកាអេងាយល្មិចឯណាសប៊ូនៅលើពីងកំចង់ខ្លាំងហើយកំចង់ខ្លាំងម៉ែមកស្មៅឡើងញោកអាយខំតែជីមកដាក់តគួនថាបានតគួននេះវាល្អវាមានតែល្អតគួនស្អីមិនល្អស្មៅជាងតគួនមកផាយមកដោះមកនេះធ្វើអីនឹងណប់ចាតមិនចង់និយាយរោទេហ៎មិនបានមិនចង់និយាយរោប្តីអូអេប៉ុណ្ណឹងហើយមិនដឹងខ្លួនទៀតណាអត់ណែខ្ញុំរីកឆ្ងល់ណាស់មួយថ្ងៃមួយថ្ងៃមិនអាយចិត្តផឹកម៉េះណែអាយដឹងទេផឹកច្រើនមិនងាយចាស់ទេល្មិចព្រោះថាយើងផឹកច្រើនទៅឆាប់ងាប់អាយុ43អីងាប់ហើយមិនដល់ចាស់អេហើយបើដឹងអញ្ចឹងខំប្រឹងផឹកម៉េះណែប្រយ័ត្នតែងាប់ចង់ខ្ញុំបាក់ខ្ញុំប្តីថ្មីទៅយូអាណាយោខ្ញុំលួនហ្នឹងគេមានតាអាចារ្យតែហ៊ានចូលមកអាចារ្យសុបល័យអូយលោកតាអាចារ្យទៀតហ៎ខ្ញុំប្តីបលិសលោកបលិសទៀតបលិសបាញ់វាដែរបាញ់ខ្មោចងាប់អូយបានខ្ញុំនិយាយមកជួយដកស្មៅមកណែឯងដាក់មកចាប់អីអូយអត់ទេប៉ែបចាចាលើកដៃថ្វាយព្រះចៅចៅអូយហើយមកលេងយាយអត់មានផ្ដោតដំណឹងមកមុនសោះចៅចៅអស់នេះពួកខ្ញុំចង់សប្រាមអាយាយហ្នឹងណាហើយចៅនេះឈ្ងោកអីក៏ឈ្ងោកម៉េះខ្ញុំថាមែនលោកយាយនេះខ្ញុំថាតាអើយាយនេះហ่าយាយតបដេកតផ្ដាំងមកអីយាយយាយថាមែនចៅស្រីនេះយាយថាចៅប្រុសខ្ញុំស្រីហ៎ម៉ោថាប្រុសប្រុសមែនអូយណែយកវិញហ៎កុំចង់ម្លាក់ចឹងចាក្អូនយាយអញ្ចឹងម៉ាក់ប៉ាចៅឯងសុខសប្បាយអត់សុខសប្បាយតាម៉ាក់យាយចាំម៉ាក់យាយវិញចាយាយសុខតើហើយយាយអញ្ចឹងមកពីម្ពឹងអត់មានអីផ្ញើយាយទេមានតាយាយនេះស្កក្រពហ្វ្រូតាទីហ៎ឲ្យមកពីម្ពឹងទីស្កក្រពផ្ញើមិញទីមលូស្លាផ្ញើយាយយាយស្កក្រពហ្វ្រូតាទីឆ្ងាញ់ណាស់ហើយល្បីទៀតទៅខ្ញុំទិញយកមកផ្ញើយាយឆ្ងាញ់មែនចាមកយាយសាអើតែមិនឆ្ងាញ់ភុះហ្នឹងណាគ្នាជូនមើយាយភ្លក់មួយមើស្កក្រពហ្វ្រូតាទីហើយមានប្រមាណរសជាតិចៅរសជាតិត្របែកអំបិលម្ទេសរសជាតិកូលែនប្រៃអំបិលម្ទេសរសជាតិអំបិលហិលរសជាតិព្រីងហើយរសជាតិដែលឆ្ងាញ់ទៅតែចេញថ្មីគឺរសជាតិទំពាំងបាយជូរអូផលិតឡើងពីផ្លែឈើក្នុងស្រុកប៉ិតប៉ិតណោះចាអញ្ចឹងយាយភ្លក់ហើយណាចៅចាតាយាយចាយាយជំងឺថ្ងៃណាមួយលោកដសក់វិញយាយភ្លក់អារសជាតិទំពាំងបាយជូរនេះមុនគេមែនតើចៅចាយាយស្កក្រពហ្វ្រូតាទីគឺឆ្ងាញ់គ្រប់រសជាតិហ្នឹងចាចាំយាយញ៉ាំឲ្យគ្រប់រសជាតិ
និយាយអញ្ចឹងណាល្ងីនេះចង់ញ៉ាំម្ហូបអីចាំយាយធ្វើឲ្យខ្ញុំចង់ញ៉ាំបុកតែគ្រឿងបាត់ដបងមកយាយអូយជំនាញយាយហើយយកហល់អត់ហើអូយជំនាញយាយហើយហើយដាក់ប្រហុកច្រើនអត់ច្រើនអូយជំនាញយាយហើយហើយដាក់ប្រុសកូរ៉េអត់អូយជំនាញយាយអីអេដាក់ធ្វើអីទុកមើលយាយអាល្ងីនេះចៅចង់ទៅលេងនៅវាលស្រែទៅទៅចៅទេសភាពស្អាតណាស់ចាມັນកាយតែដឹងយាយខ្ញុំខ្លាចអូយខ្លាចអីសុកសានត្រានណានៅស្រុកស្រែគ្មានជនខើខូចអីទេទៅទៅចៅចាតាតាក្បាលមកຕົកម៉ាយចាយាយអឺហើយពូឯងមើលស្រែមើលស្រូវមិនម៉េចមើលគោកអស់ទឹកអលីងស្កកស្រូវអស់ហើយធ្វើម៉េចអ៊ំបើវាស្រកទឹកអញ្ចឹងអឺហើយចាពូឯងមិនបូមទឹកដាក់ហេពូអានេះចាំបាច់តែប្រាប់ໄວចោមឯងថោស្ដាប់ជាអ៊ំឯងហីបងឯងប្រាប់ខ្ញុំផងខ្ញុំមិនធ្វើអូយអាចិយអាចិយតោះអាមឈើច្រត់ឥឡូវអញ្ចឹងមិនអត់ប្រពន្ធហើយថាម៉េចមិញអត់ទេអត់ទេហេមិនមែនគេមិនយកយើងទេគឺយើងមិនយកគេមិនទេមកពីកូរីសោះហ្នឹងស្គរក្រក់ព្រឹត្តិនេះឆ្ងាញ់ណាស់ចាប៉យអើយខ្ញុំជួយចិត្តបៀមអើយនាងក៏ផ្លោយឯងស្អីក៏ជួយចិត្តបៀមដែរមិនបានដឹងញ៉ៃមិនដឹងមិនថ្ងៃមុនយកឃើញឈោបៀមស្នែងកអាពេលហ្នឹងខ្ញុំយកសពខ្ញុំស្មានតែស្គរក្រក់ព្រឹត្តិបៀមមិនដោយហើយមិនបាននៅក្រោមកោវិញចាកោធាក់ហ្នឹងអីអ៊ំស្រីខ្មៃអម៉ៃអូអូនបៃតាចាស់ហើយនៅស្រឡាញ់ស្រីខ្មៃទេណាមិនងមើលមកអលងកំមៀងហើយអាសូតស្រីសុទ្ធនេះណាឈ្មោះឈ្មោះអូនបៃហើយទៅណាហ្នឹងអូខ្ញុំទៅណាទៅទៅជិះរឿងរបស់ខ្ញុំតើហើយអ៊ំឯងមកសួរទៅអីអូយមិនដឹងជិះហៅអ៊ំអីទេហៅបងបងទៅហៅបងមិនទេចំណាស់តាខ្ញុំមិនហ្នឹងអ៊ំដូចជាមិនសមណែល្ងាចនេះញ៉ាំអីហេបងតាអូខ្ញុំមិនទៅទេចប់ណាត់ជាមួយសង្សាហើយចែបៃហ៎មានសង្សាហើយមិនញ៉ៃទេណាសង្សាគឺបងដាំតែបើខ្ញុំតែណៃអាចញ៉ៃបានមិនបាច់ទៅមកមកដូចអ្នកលេងប៉ាហ៊ីលោកដង្ខៅលោកដង្ខៅចាខ្ញុំលើថាលោកដង្ខៅលោកស្រឡាញ់នាងចំបៃហ្នឹងហីណងហើយម៉េចស្រឡាញ់នាងនឹងធ្វើអីនាងនឹងឆ្មោឆ្មោហ្នឹងស្រឡាញ់ស្រីសុទ្ធវិញទាំងស្អាតទាំងឆ្លាតទាំងខ្ជូតគួរឲ្យស្រឡាញ់ហើយគេស្រឡាញ់លោកដង្ខៅទៀតស្អាតមែនណាអាតអូយខ្ញុំចង់ឃើញខ្ញុំនេះហើយមិនបាច់មួយម៉ែផុតពីដីហ្នឹងអូយឈប់សិនលោកដង្ខៅណែខ្ញុំនិយាយមែនណាបើស្រឡាញ់ខ្ញុំចូលដដងខ្ញុំមកខ្ញុំយកតែ 100,000 រៀលទេខ្ជិលឡាស់ថោកពេកស្អីអាចឹងនេះបងលោកដង្ខៅអត់យកយកកូនចៅលោកដង្ខៅបានតែដូចគ្នាហើយទៅកពុះកពោសំគ្នាទៀតអត់កាច់គេសោះហ្នឹងណាគេស្រឡាញ់រត់តអ្នកមានឯចាស្មានអ្នកមានហ្នឹងយកទៅប៉ែឯងស្រឡាញ់លោកដង្ខៅហ្នឹងហ្មងជាពិសេសស្រឡាញ់ខ្សែកធំសាហាវបើមុខមិនសូវស្រឡាញ់ឯងមុខឡាកំមៀងអូមកដល់ប្រាប់ហើយ
យថាកុំឲ្យយើងជួបឥឡូវជួបទៀតរូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន